บางโปรต่อนี่มีดังอัดทับเพลิงดึงไฮมนี้มันเหมือนตามแต่เจียเพลิงดึงไฮมทองมาได้ปันใต้ลือเกลือใบทาสบู่ไอ้ยำเหมือนเต้นต่อโจแต่ขนมต่อนี่ngày đấy nhâm nhâm cho mùi nằng lemon soda ở miền ấy mà dạ bao kia rồi waffle บอกគាត់ណា waffle នៅនឹងឆ្ងាញ់ព្រោះដោយសារតែ ingredient យកមកពីក្រៅហ្មងណាមិនដែររសជាតិអូនឆ្ងាញ់ឡើងស្រួយហ្មងខាងក្នុងต้นវាអត់សូវផ្អែមបើសិនជាបងប្អូនទាំងអស់គ្នាមក Viva Cafe កុំភ្លេចសាកញ៉ាំនំ waffle នៅហ្នឹងហើយ ai latte គាត់ so good ហើយបងប្អូនទាំងអស់គ្នាមានដឹងអត់ថានៅហាងហ្នឹង ai latte របស់គាត់តម្លៃត្រឹមតែ 7,000 រៀលតែប៉ុណ្ណោះអញ្ចឹងកុំភ្លេច check Facebook ពួកគាត់